Hello ដូចជាសួស្តីបងប្អូនអរគ្នាជួបខ្ញុំនៅហើយគឺ TGN Gaming ហ្នឹងគឺខ្ញុំមកប្រងចង់មកប្រើជាមួយនឹង event ថ្មីថ្មីហើយនឹង skin ថ្មីឲ្យចេញទំចេញថ្មីអញ្ចឹងណាហើយគ្មានអីច្រើនទេអ្នកខ្ញុំគិតថា skin ចេញថ្មីហ្នឹងគឺមានដល់អារ៉ាហ្នឹងមួយទេដោយសារខ្ញុំខ្ជិលយក skin អីមកដាក់ច្រើនដោយសារដល់អ្នកគ្នាពេលខ្ញុំដាក់ច្រើនទៅអត់មានអ្នកមើលបណ្ដានាទី video ពេកហើយអត់មានអ្នកមើលទៅខាតខ្ញុំណាខ្ញុំខំទៅអស់លុយច្រើនហើយមានអ្នកមើលអញ្ចឹងណាហើយយើងចូលដល់សាច់ការយើងវិញអាកន្លែង Mega Character នេះចេញបានចេញថ្មីទៀតណាអ្នកគ្នាណាមានលុយមានកាក់អីគឺត្រៀមហើយតែហើយវីដេអូគឺខ្ញុំចង់និយាយថាខ្ញុំចេញឡើងចង់5 6វីដេអូអាកន្លែង Mega Character ហ្នឹងហ្នឹងហើយអ្នកគ្នាអាកន្លែង Mega Character មានណាគេចង់បានលើសពីអាហ្នឹងទៀតអត់អ្នកគ្នាគេថាគេចេញមកណាអ្នកគ្នាត្រៀមលុយហើយទៅដោយសារតែគេចេញមកអ្នកគ្នាអាចបានអញ្ចឹងសម្រាប់កន្លែងនេះវិញដូចគេមិនដឹងគេឲ្យធ្វើអីអ្នកគ្នាខ្ញុំមិនដឹងអ្នកគ្នាមើលឃើញមិនគិតចឹងណាអ្នកគ្នាគឺខ្ញុំចេះចុចចុចតាមគេទៅហើយមិនដឹងថាគេទិញឲ្យគ្នាយើងឬមួយទិញឲ្យអត់ដឹងទិញឲ្យអីទេអាកន្លែងស្រាប់ដូរពណ៌អាវអញ្ចឹងណាខ្ញុំមិនដឹងណាគ្នាកន្លែងហ្នឹងពេលចេញ original យើងអាចជាខុសនឹងអញ្ចឹងណាពេលចេញនៅក្នុងហ្នឹងអញ្ចឹងយើងអត់ដឹងអីសោះហ្មងដូចមានអារម្មណ៍ថាដូចប្រមាថហ្មងដឹងថាគេធ្វើអីធ្វើអីអញ្ចឹងណាហ្នឹងហើយអ្នកគ្នាហើយបើស្រឡាញ់ចូលចិត្តកុំភ្លេចចុច subscribe ហើយ like ខ្ញុំអ្នកមួយអ្នកគ្នាហើយជួយ share ខ្ញុំអ្នកមួយអ្នកគ្នាធ្វើខ្ញុំរបៀបថាមានកម្លាំងចិត្តបន្តទៀតតែឥឡូវនេះខ្ញុំមានអារម្មណ៍ថាអ្នកគ្នាចូលឆែកមើលអត់មានរបៀបថាទៅទេហ្មង subscribe បាត់ឡើងអ្នកមើលបាត់មានហើយនិយាយទៅ like បាត់មានដូចគ្នានិយាយទៅខ្ញុំអន់ចិត្តថាមែនតើអ្នកគ្នាហើយសម្រាប់កន្លែងនេះវិញអ្នកគ្នាឃើញគេដាក់លក់អីចឹងណាហើយអាកន្លែងសុំអីចឹងគេលក់ឡើង282ពេជ្រអាកន្លែង emoji របស់ដៃរងអីស្អីគេដូចវាមិនគួរជឿនេះឃើញឡើង1050ពេជ្រនេះអ្នកគ្នាដូចមិនវិញហើយនិយាយទៅថ្លៃសម្បើមិនគេអ្នកគ្នាកន្លែងត្រីស្អីស្អីហ្នឹងដូចខ្ញុំប្រាប់វីដេអូមុនចឹងកន្លែងហ្នឹងគឺគេរបៀបថាលេងយក skin យូសុងអីចឹងណាហា skin យូសុងហ្នឹងវាព្រៃទេលក្ខណៈថាយើងកន្លែងហ្នឹងគឺពេញត្រីយកទៅប្រកបជាមួយអារូបភាពគេខ្ញុំមិនសូវដឹងទេអ្នកគ្នានិយាយទៅចេញនៅក្នុង test server ខ្ញុំមិនសូវដឹងហ្មងទេបើមិនជាចេញក្នុង original យើងដឹងទាំងអស់គ្នាចឹងវាស្រួលដល់ពេលចេញក្នុងក្នុង test server ចឹងវាថាវាលក់ទៅបែបវាអាចនិយាយបានទៅពេលដែលវាចេញក្នុង original វាខុសពី test server ចឹងណាពេលខ្លះគេកែតាមអីចឹងណាគ្នាហើយកន្លែងនេះវិញខ្ញុំមិនដឹងអ្នកគ្នាមើលតាមសាគោខ្ញុំមិនដឹងថានិយាយមកទេមកទេអ្នកគ្នាមើលតាមឃើញហើយកន្លែងនេះវិញតែកន្លែងហ្នឹងទិញឲ្យគ្នាដូចជាកំណត់ថ្ងៃមិនដឹងខ្ញុំសូវដឹងអ្នកគ្នាមើលតាមការឃើញហើយសម្រាប់កន្លែងដែលពេលយើងចុចទៅយកទៅលេងវាយកន្លែងចិនហ្នឹងគេមានលក់ដូចជាចនសាន់ចនសាន់ហើយដូចជាមាន Cyber ដូចជាមានស្អីគេ Alpha ហើយនិង Peya អញ្ចឹងណាអ្នកគ្នាហើយសំខាន់លក្ខណៈថាហើយទិញបោកដល់60 point អ្នកគ្នានឹងទិញធ្វើអីទេតើយើងអត់ជន់អីបានទិញកើតហើយយើងអត់អត់ជន់នឹងទិញធ្វើអីហ្នឹងអ្នកគ្នាហើយពេលយើងតើទិញហើយយកទៅថតបានគេដឹងណាអ្នកគ្នាហើយនិយាយមកចេះមានមកមុនតនចំណែកខ្ញុំវិញខ្ញុំទិញអ្នកគ្នាអត់មកចេះនិយាយលេងទេអ្នកគ្នាអត់មានពេជ្រអត់ទិញទេអ្នកគ្នាមិនចេះក៏មានពេជ្រទិញអ្នកមិនចេះអ្នកគ្នាជេរខ្ញុំមកវិញអ្នកគ្នាហ្នឹងហើយអ្នកគ្នាគាត់ជាអ្នកគ្នាលើកខ្យល់ឡើងខុចខុកខុចខុកខុកខុកអ្នកគ្នាស្អាតអត់មានកន្លែងអខ្យល់ទេអញ្ចឹងទៅអ្នកគ្នាស្ដាប់ខ្យល់ខ្លះទៅអ្នកគ្នាអើយកុំកាន់អីកន្លែងហ្នឹងគេ skin ចេញថ្មីអញ្ចឹងណាខ្ញុំស៊ូមមើល skin អីអាដូរ៉ាអេគេអារ៉ាមានតកអីខ្ញុំហៅតែមានតកអញ្ចឹងហ្មងទៅអ្នកគ្នាកន្លែងហ្នឹង power អញ្ចឹងហើយយើងទិញហ្មងណាចំណេញជាងអ្នកគ្នាតែគេអត់ដាក់លក់អត់ទិញទេណាវាថាយើង power អញ្ចឹងបើមិនជាគេដាក់លក់ហើយនេះអញ្ចឹងខ្ញុំគិតថាដាក់លក់ចំណេញជាងឬមួយតែយើងចាប់អញ្ចឹងចំណេញជាងតែបើមិនយើងមានសំណាងអាចាប់អញ្ចឹងចំណេញជាងអ្នកគ្នាតែបើអត់សំណាងដូចយើងទិញដែរអ្នកគ្នាអើយនិយាយទៅដូចគ្នាតែខ្ញុំគិតមើលទៅអ្នកគ្នាហើយអ្នកគ្នាណាដៃអារ៉ាហ្នឹងព្រមហើយទៅគឺថាគេចេញមកបែបហ្នឹងណាអ្នកគ្នាមានអីអ្នកគ្នាបើសិនជាគេដាក់លក់ត្មងលក្ខណៈថាវាដូចងាយងាយពេកដល់ពេលគេចាប់ចឹងទៅលក្ខណៈថាអ្នកណាសំណាងចឹងញាប់បានចឹងទៅអ្នកណាអត់សំណាងចាប់ទៅអស់អីចឹងណាអ្នកគ្នាគេធ្វើរឿងផ្លាច់ផ្លែបន្តិចចឹងណាហើយ skin អារ៉ានេះគឺជាប្រភេទ Epic អ្នកគ្នា Epic គេលយឥឡូវ Epic គេ Epic លយលយហើយសំខាន់ចេញមកអែមបដ ாய் អ្នកគ្នាសំខាន់ skin ចេញមកញាក់ញាក់បដ ாய் skin Epic ឥឡូវអ្នកគ្នា អូឥឡូវយើងចូលមកដល់ skin legend ហើយអ្នកគ្នាពវល់របៀបថាវល់ម្ដងវា100ពេជ្រតែគេបញ្ចុះតម្លៃសល់50ពេជ្រចឹងណាហើយអាសម្រាប់10ដងនេះគេបញ្ចុះតម្លៃសល់តែ500ពេជ្រទេ10ដងដំបូងណាអ្នកគ្នាបើសិនជាអ្នកគ្នាវល់បាន10ដងដំបូងហើយគេឡើងចុះហើយគេរបៀបថាដាក់1000ពេជ្រពេញអ្នកគ្នាហើយកន្លែងស្អីម្ដងប្រាថ្នាគេដូរអ្នកគ្នាគេមិនដាក់កន្លែងគេរៀបចូលលេង alpha ហើយនឹងកន្លែងវាយផនវាអញ្ចឹងណាអ្នកគ្នាគឺមើលទៅអែមមួយយ៉ាងដែរអ្នកគ្នាគេដាក់លក់អញ្ចឹងគេលែងដាក់ម្ដងប្រាថ្នាអ្នកគ្នាហើយសម្រាប់នេះវើ5 10ដងបាន5 10វើ20ដង5 5 10វើ30ដងបាន5 10វើ40ដងបាន30វើ50ដងបាន30អញ្ចឹងណាអ្នកគ្នានិយាយទៅយើងពវ legend មួយមួយវាមិនក្រោមពី40ដង50ដងទេមានតែលើនឹងថែមមានចូលម្ដង100អញ្ចឹងទៅហើយសម្រាប់ skin Leslie ហ្នឹងទេលក្ខណៈថាមានអីឲ្យដូរណាលយជាងគេហ្មងលក្ខណៈថាឲ្យដូរដល់ skin Leslie legend នឹងមួយគត់អ្នកគ្នាបែរទិញឲ្យគ្នាក៏ដូរអត់កើតដែរអត់មាន skin អីត្រូវទិញឲ្យគ្នាទេគឺទិញបានដល់ Leslie នឹងមួយគុណអ្នកគ្នាហ្នឹងហើយហើយណាគេដៃ MM ត្រៀមលុយត្រៀមកាក់ហើយទៅដោយសារតែបបលអាហ្នឹងគឺថាបើអត់បាន skin Leslie គឺអត់ได้មានដូរអត់ប្រយោជន៍ហ្នឹងទៅហើយបើសិនជាចង់បានតមសំលុយច្រើនយិតចាប់ចាប់ដល់ពាក់កណ្ដាលអស់លុយខាតអត់បានអ្នកគ្នាគឺថាគេដូរដល់ skin Leslie ទាំងមួយគត់អ្នកគ្នាដៃ MM ណាដៃដៃ Leslie អញ្ចឹងណាសម្រាប់ខ្ញុំវិញគឺថា អត់ភ័យទេអ្នកគ្នាពេលបើកយកឆ្នាំហ្នឹងគឺបានហើយអ្នកគ្នាអើយមែន ចេះខ្ញុំហ៊ានប៉ងហើយអ្នកគ្នាដឹងបាននឹងអត់ទេខ្ញុំមិនទាន់ហ៊ានថាខ្ញុំដឹងអត់បានដែរអ្នកគ្នា sorry អ្នកគ្នាខ្ញុំដឹងអត់បានអត់ហ៎ សារតែលោកមុន event នៃ skin super cell ទៅគេខ្ញុំប៉ងប៉ងទៅពេលចាញ់មកអត់បានមែនអ្នកគ្នាដោយសារខុសត្រូវគ្នាអឺ kit kit ដល់ចឹងអត់ស្លាស់និយាយទៅ skin មួយមួយបើសិនជាយើងអត់បានដាក់ kit kit ទេហើយចាប់យកតែហ្មងគឺខាតខាតជាទៅខាតខ្លាំងមែនតើអ្នកគ្នាបើសិនជា kit kit ចេញមកលើកទី1យើងដាក់ទាំងលើកទី1លើកទី2ដាក់ទាំងលើកទី2អាហ្នឹងអត់អីចាប់ទៅវារៀងអស់តិចចឹងបើសិនជាយើងអត់បានដាក់ហើយទៅចាប់យកចាប់យកខ្ចាំងខ្ចាំងមិនទេអ្នកគ្នាគឺថាលុយ100ជាងក៏អត់គ្រាន់ដែរអ្នកគ្នាកុំថាអ្នកគ្នា skin នេះចិនមួយមួយបើសិនយើងចាក់ខ្ចាំងខ្ចាំងអស់ថ្លៃថ្លៃមែនតើណាអ្នកគ្នាដូច fan នេះខ្ញុំខ្វះទៅប្រហែល point ទៀតចាប់អស់ថ្លៃណាហ្នឹងហើយឥឡូវវីដេអូក៏បានដល់ទីបញ្ចប់ហើយខ្ញុំមិនដឹងមានអីទេមិននៅសំណប៉ុណ្ណេះអ្នកគ្នាជួយចុចអឺជួយចូល subscribe ហើយជួយ like ឲ្យខ្ញុំអ្នកមួយអ្នកគ្នាហើយមានតែប៉ុណ្្នឹងអ្នកគ្នាbye bye ជួបគ្នាវីដេអូក្រោយ។